ចានិញ្ញាក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាគួរឲ្យសរសើរមកដល់កម្ពុជាភ្លាមសុទ្ធីដានិយាយពាក្យចេញពីបេះដូងជូនអ្នកគាំទ្រស្ដាប់ហើយរំភើបចិត្តជាកម្មវិធីប្រកួតសម្រស់លំដាប់ថ្នាក់អន្តរជាតិ Miss Grand International 2021បានរកឃើញម្ចាស់តំណែងក្រុងមង្កត់ហើយកាលពីរាត្រីថ្ងៃទី4ខែធ្នូឆ្នាំ2021កន្លងទៅចាត់ដោយបានទៅលើបវរកញ្ញាមកពីប្រទេសវៀតណាមចាត់បិទថាបវរកញ្ញាកញ្ញាតំណែងកម្ពុជាបូកឹមថេងសុទ្ធធីតាមិនទទួលបានជ័យលាភីលេខ1អាចដណ្ដើមមង្កត់ជូនប្រទេសកម្ពុជាចាក៏ពិតមែនចាប៉ុន្តែពីមួយវគ្គទៅមួយវគ្គសុទ្ធីតាធ្វើបានយ៉ាងល្អចាឲ្យអ្នកគាំទ្រនាងមានមោទនភាពយ៉ាងខ្លាំងចាលក្ខណៈនាងក៏ទទួលបានពានប្រជាប្រិយភាពអាចចាដែលអាចបំបែកប្រវត្តិសាស្ត្រឈានចូលដល់វគ្គ Top 10ចាក៏ជាកិត្តិយសមួយចាដ៏ប្រសើរចាទោះជាយ៉ាងណាបូកឹមថេងសុទ្ធីតានៅតែពោលពាក្យសុំទោសដល់ប្រជាជនកម្ពុជាចាដែលនាងមិនអាចដណ្ដើមយកមង្គតត្រឡប់មកមាតុប្រទេសវិញចាបានតែនាងក៏អរគុណចំពោះទឹកចិត្តអ្នកគាំទ្រយ៉ាងខ្លាំងផងដែរចាលក្ខណៈអ្នកគាំទ្របានទៅផ្ដល់កម្លាំងចិត្តឲ្យនាងច្រើនចាកក់កុញចាដល់ប្រលានយន្តហោះអន្តរជាតិភ្នំពេញចាពេលធ្វើដំណើរចាវល់មកកម្ពុជាវិញចាកញ្ញាបូកឹមថេងសុទ្ធីតាលើកឡើងទាំងក្តីរំភើបថាឲ្យនិយាយបែបណាទៅផ្សំនឹងទំហំចិត្តមួយនេះចាសុំទោសប្រជាជនកម្ពុជាអ្នកល្អពេកហើយចាខ្ញុំនិយាយមិនចេញទេក្រៅពីពាក្យថាស្រឡាញ់ចាចាតបតខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា